RAV4 ឆ្នាំ1999ដល់ឆ្នាំ2000វាគឺជាឡានមួយដែលនៅតែពេញនិយមជិះនៅស្រុកខ្មែរយើងអានឹងគេហៅវាថាជា RAV4 ចំនួនទី1ហើយនេះគឺជា Toyota RAV4 2022ដែលជា RAV4 ចំនួនទី5ជាមួយនឹងការផ្លាស់ប្ដូរការ design ដំណាក់កាលទី2ដែលធ្វើឲ្យវាកាន់តែទាក់ទាញជាងមុនហើយអ្វីដែល Fan Toyota ពេញចិត្តស្ដោកនឹងគឺកម្រិតស៊ីសាំងរបស់ RAV4 ចំនួនទី5នេះកាន់តែល្អជាងមុនរហូតដល់ 30% ចំណែក i option ខ្ពស់បំផុតវាស៊ីសាំងតែ 2.5 លីត្រប៉ុណ្ណោះនៅក្នុង100គីឡូម៉ែត្រតែមុននឹងចូលទៅដល់សាច់ review លម្អិតកុំភ្លេចចុច follow page និង subscribe channel Advan Auto មួយផងសម្រាប់ RAV4 2022នេះត្រូវបាន Toyota រក្សាទម្រង់រូបរាងដដែលប៉ុន្តែពង្រីកឲ្យធំជាងមុនបន្តិចនិងបានបដូរផ្នែកមុខរបស់វាទៅជា mode ថ្មីការកែទម្រង់មុខមាត់បែបនេះគេហៅថា second fresh design ដោយផ្នែកមុខចំនួនមុនវាមានតែមកបន្លោះមើលឃើញដល់ចង្កៀងខាងក្នុងតែម្ដងតែសម្រាប់ការ design ថ្មីនេះគេបំបែកវាជា2ផ្នែកខណ្ឌដាច់ដោយបន្តរាងអក្សរ U នៅកណ្ដាលដែលធ្វើឲ្យវាមើលទៅទំនើបហើយមុខកាន់តែកាចជាងមុនឆ្នាំថ្មីនេះដើម្បីកាប់លុយបានកាន់តែច្រើន Toyota បានបន្ថែម option SE Hybrid ចូលមួយទៀតដែលធ្វើឲ្យ RAV4 2022នេះមានជម្រើសកាន់តែច្រើនទាំងប្រភេទម៉ាស៊ីនសាំងសុទ្ធនិងប្រភេទម៉ាស៊ីន Hybrid វាត្រូវបានគេចែកចេញជា12កម្រិតជាមួយគ្នានេះយើងអាចរើសប្រភេទប៉ុង1 FWD ប៉ុង2 AWD និងប៉ុង2 EAWD បានមកដល់ចំណុចនេះ Advan Auto ចង់ចែករំលែកចំណេះដឹងបន្តិចឡានប៉ុង2 EAWD នឹងគឺគេចង់សម្ដៅទៅដល់ប្រភេទឡាន Hybrid ដែលវាអស់ប៉ុងមុខដោយកម្លាំងម៉ាស៊ីនហើយអស់ប៉ុងក្រោយដោយម៉ូទ័រអគ្គិសនីឬមួយក៏ Electric Motor អញ្ចឹងមកជាគេហៅវាថា Electric AWD ចំពោះប្រភេទប្រើសាំងវាបំពាក់ម៉ាស៊ីន Dynamic Force 2.5 លីត្រ4ស៊ីឡាំងផលិតកម្លាំងបាន230រត់ដោយប្រអប់លេខ8វ៉ាក់អូតូហើយកម្រិតស៊ីសាំងជាមធ្យមគឺ 6.8 លីត្រនៅក្នុង100គីឡូម៉ែត្រចំពោះការបើកនៅលើផ្លូវទូលាយហើយចំពោះការបើកនៅក្នុងក្រុង100គីឡូម៉ែត្រវាស៊ីខ្ទង់8លីត្រកន្លះប៉ុន្តែសម្រាប់ប្រភេទ Hybrid វាធ្វើបានល្អជាង100គីឡូវាស៊ីតែ 5.8 លីត្រទេ Toyota បញ្ជាក់ថានេះគឺជាកម្រិតស៊ីសាំងដែលល្អជាងមុនដល់តែ 30% នៅពីលើប្រភេទ Hybrid Toyota ក៏បានបន្ថែមជម្រើស Plug-in Hybrid ឲ្យ RAV ដែលគេហៅថា RAV4 Prime ដែលយើងអាចសាកអាកុយពីខាងក្រៅដោយឡានអគ្គិសនីដែរជាមួយគ្នានេះយើងនឹងទទួលបាន option កប់កប់ពីលើ RAV ដែលស្រីក្រោមក្រោមកម្រិតស៊ីសាំងរបស់ RAV4 Prime ជាមធ្យម100គីឡូវាស៊ីសាំង 5.6 លីត្រហើយបើបូកទាំងកម្លាំងម៉ាស៊ីននិងម៉ូទ័រវាមានកម្លាំង320ពិសេសអាចជាន់ស្ទុះពី0ដល់100គីឡូម៉ែត្រនៅក្នុង1ម៉ោងចំណាយពេលតែ 5.7 វិនាទីតែប៉ុណ្ណោះដែលធ្វើឲ្យវាក្លាយជាឡាន SUV ដែលស្ទុះជាងគេនៅក្នុងចំណោមឡាន SUV ផ្សេងទៀតរបស់ Toyota បើគិតពីការសាកអាកុយមកពេញបូកជាមួយនឹងសាំងយើងជិះ100គីឡូចាក់សាំងតែ 2.5 លីត្រប៉ុណ្ណោះកម្លាំងទម្រង់នៃគូឲ្យកោតសម្គាល់មួយទៀតហ្នឹងគឺប្រព័ន្ធប៉ុង2 EAWD របស់ RAV4 ប្រភេទ Hybrid គឺវាឆ្លាតជាងមុនបើសិនបើវាចាប់បានថាកង់មុខរអិលនោះម៉ូទ័រក្រោយវានឹងបន្ថែមកម្លាំងដើម្បីធ្វើឲ្យកង់ក្រោយបន្ស៊ីគ្នាជាមួយនឹងផ្លូវកាន់តែខ្លាំងចំណុចមួយនេះបើសិនជាយក RAV22 មកបើកនៅផ្លូវស្រុកខ្មែរគឺដឹងតែត្រូវប៉ាន់មិនខានហើយចុះមកដល់ផ្នែកខាងក្នុងវិញវាមិនទូលាយដូច Highlander ដែលជាបងរបស់វាទេព្រោះនេះគឺជា RAV4 ហើយនេះគឺជាឡាន SUV ខ្នាតតូចចង់បញ្ជាក់បន្តិចពាក្យថា RAV4 នេះវាមកពីពាក្យពេញថា Recreational Activity Vehicle for Wheel Drive ដែលមានន័យថាឡានសម្រាប់ប្រើទូទៅមិនមែនឡានប៉ុណ្ណោះទេការដែលគាត់នៅខាងក្នុងភាគច្រើនគឺស្រោបដោយកាំញីផ្នែកខ្លះទៀត Toyota វាយលាតជាមួយនឹង Plastic សុទ្ធយើងទទួលបានអេក្រង់បុរាណបែប Old School សម្រាប់ជាប់ Bluetooth ក៏ដូចជាមើលកាមេរ៉ាក្រោយយើងទទួលបានកៅអីចុចមានដោយ Option ណែទេកន្លែងសាកថ្ម Wireless កញ្ចក់មើលក្រោយជាលក្ខណៈ Digital ចង្កូតកម្ដៅសម្រាប់ប្រើនៅប្រទេសត្រជាក់វាមាន Head Up Display សម្រាប់ Option ខ្ពស់ខ្ពស់និងមានដំបូលបើកនៅខាងលើចំពោះតម្លៃ RAV4 22នេះ Toyota អាចទាត់បានបញ្ចេញជាសាធារណៈទេប៉ុន្តែសម្រាប់ RAV4 2021វាមានតម្លៃចាប់ពី $27,000សម្រាប់ប្រភេទសាំងសុទ្ធនិង $30,000ឡើងលើសម្រាប់ប្រភេទ Hybrid ហើយអរគុណមែនតើសម្រាប់ការទស្សនាវីដេអូមួយនេះបើសិនបើប្រិយមិត្តមានចង្អុលផ្សេងៗអាច follow page subscribe YouTube channel និង Telegram channel របស់ Advan Auto បានដើម្បីសាកសួរព័ត៌មានបន្ថែមអរគុណជួបគ្នានៅក្នុងវីដេអូក្រោយទៀត Scan QR code នៅខាងស្ដាំដៃនេះដើម្បីចូលទៅកាន់ Telegram របស់ Advan Auto កុំភ្លេចណាចំណេះដឹងនិងការកំសាន្តអំពីរថយន្តស្ថិតនៅក្នុងដៃរបស់លោកអ្នក